If so, bong ônទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើជ្រក់ល្ហុងដែលមានរសជាតិឆ្ងាញ់ហើយនិងស្រួយចា៎ Hello everyone. Today I'm going to show you how to make pickled pawpaw. It is crunchy and very delicious. ល្ហុងខ្ចី Green Paw Paw. ទឹកសក់ cucumber. Flansu, chico, carrot, matesra, fresh chili is optional. ទឹកខ្មេះពណ៌ត្នោត brown vinegar, ខ្ទឹមក្រហម shallot, ខ្ញី ginger, ស្ករពណ៌ត្នោត brown sugar, អំបិល salt, garlic and chili. បន្លែរបស់យើងដាក់នៅក្នុង container. For our vegetable we put in the container. លើកលែងតែទឹកសក់របស់យើងទុកវាមួយផ្នែកសិន except our cucumbers we leave it aside for now. លក្ខណៈពិសេសរបស់រូបមន្តរបស់នាងខ្ញុំគឺខ្ញុំផុតផ្លែស៊ូនៅក្នុងហ្នឹងគឺធ្វើឲ្យជ្រក់ល្ហុងយើងរឹតតែស្រួយខ្លាំងចា៎ The unique part about my pickle, I put the chicle because chicle it can make your pickle more crunchier. ឥឡូវនេះយើងដាក់អំបិលណាចាយើងច្របាច់អំបិល Now you put some salt. បន្ទាប់មកយើងច្របាច់វា Now you have to just mix it together. Make it until it's soft a little bit, soften it a little bit. យើងច្របាច់វាជាមួយអំបិលហ្នឹងឲ្យវាទន់បន្តិចទៅណាចាបន្ទាប់ពីល្ហុងយើងបានទន់មក after our pawpaw soften a bit, now you can put garlic in. ដាក់ខ្ទឹមសយើងចូលទៅណាចាហើយដាក់shallot យើងចូលដែរខ្ទឹមក្រហមយើងចាបន្ទាប់មកយើងដាក់ស្ករយើងណាស្ករពណ៌ត្នោតរបស់យើងចូល Yeah, now you can put some sugar in. Now we mix a bit more. Don't have to make it so hard, okay? Just gently, okay? Gently mix. បន្ទាប់មកយើងដាក់ទឹកខ្មេះរបស់យើងចាចំពោះជ្រក់នេះយើងអាចភ្លក់ណាចាតាមចំណង់ចំណូលចិត្តរបស់យើងតើយើងចូលចិត្តរបៀបណាចាយើងចូលចិត្តផ្អែមឬក៏ប្រៃសាបយើងដាក់យើងរៃកាឡេតាមហ្នឹងទៅណាចា For the flavor you can taste it for yourself. Okay, according to what you wish. លក្ខណៈពិសេសផងដែរនោះយើងដាក់ខ្ញីណាខ្ញីធ្វើឲ្យជ្រក់យើងហ្នឹងដូចថាធុងក្លិនឈ្ងុយតែម្ដងចាAnother unique taste about my recipe, I put some ginger. Okay, ginger and can give such an aroma to the taste of the pickle. Okay, លេបន្តិចទៀតទៅចា mix a little bit more. ហើយចំពោះម្ទេសណាបើបងប្អូនអត់ចូលចិត្តម្ទេសទេមិនបាច់ដាក់ទេចា If you don't like chili you don't have to put it, okay? It's optional. Last but not least you put some cucumber, okay? ចុងក្រោយបងអស់យើងផុតសសក់ចូលចាហេតុអីក៏សសក់យើងដាក់ក្រោយគេព្រោះយើងអត់ចង់ឲ្យសសក់នោះវាទន់ឆ្លាំងទេចា The reason I put the cucumber last because I don't want the cucumber to get really soft, okay? And it make it crunchy as well. ព្រោះឲ្យវាស្រួយដែរណាចាយើងអាចប្រើដៃពីរក៏បានដែរ You can use two hand if you wish. គឺថាមើលទៅគួរឲ្យចង់ញ៉ាំហើយអត់ចេញទឹកទេចាឃើញទេល្មមដូចថាល្អតែម្ដងចាលក្ខណៈមួយទៀតគឺពេលបងប្អូនឈូសល្ហុងហើយនឹងឈូសការ៉ុតឈូសអីហ្នឹងសូមបងប្អូនដូចថាទុកឲ្យស្រស់ទៅណាto make the pickle that is not really juicy, when you grate the carrot, chicle and pawpaw, you have to dry it out a bit, okay, in the colander.
លើបានហើយយើងអាចភ្លក់ណាចា That's how you make really delicious crunchy paw salad នេះហើយដែលយើងថាធ្វើជ្រក់ដែលមានរសជាតិឆ្ងាញ់ហើយឈ្ងុយខ្ញីគួរឲ្យចង់ញ៉ាំចា Very tasty and really good aroma with ginger okay The recipe is the best. Before I finish, I would like to say thank you everyone for watching my video. សូមអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នាងខ្ញុំ Okay សូមបងប្អូន complete ចូលទៅក្នុង YouTube របស់នាងខ្ញុំហើយជួយ Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងចាហើយសង្ឃឹមថាបងប្អូននឹងធ្វើញ៉ាំទាំងអស់គ្នាចាគឺឆ្ងាញ់ខ្លាំងមែនទែនចា Okay ជម្រាបលាបងប្អូនត្រឹមនេះសិនហើយជួបគ្នាតាមរយៈវីដេអូក្រោយទៀត Okay, I wish to say goodbye everyone and I will see you again in my next video. Bye bye and take care everyone.